អញ្ចឹងថ្ងៃតិចបាទថ្ងៃនេះយើងខាងណាមកបាទអត់អីនេះចូលទៅខាងបាទអឺសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករក្នុងប្រទេសកម្ពុជាហើយថ្ងៃនេះគឺចុះមកទីរួមស្រុកឆ្លូងបាទនៅទីរួមស្រុកតែម្ដងហើយបងប្រុសគាត់គឺជាសមាជិកសហព័ន្ធដែលគាត់បានរៀនតាមប្រព័ន្ធ Facebook Chat ហើយរៀននេះគឺគាត់លើតាមគេតាមឯងទេហើយគាត់រៀនទៅហើយគាត់ស្វែងយល់ថែមហើយគាត់សិក្សាថែមហើយគាត់ដកស្រង់ប័ណ្ណវិសោថែមហើយគាត់ចាប់ផ្ដើមដំបូងគឺដាក់មាន2100ណាមិនទេដំបូងគេដាក់តែ800ទេបាទដំបូងដាក់មាន800ក្រោយមកថែមថែម700ទៀតថែម700ទៀតបាទចុងក្រោយថែម600ទៀតចុងក្រោយថែម600ទៀតហើយដល់វគ្គនេះវគ្គនេះ2000ទៀតបាទវគ្គនេះគឺគាត់ថែម2000មាន់ទៀតបងណាបាទអញ្ចឹងទីទៀតគឺយើងនឹងទៅមើលកូនមាន់របស់គាត់ហើយយើងនឹងឃើញទាំងអស់គ្នាហើយយើងអាចនិយាយបានថាគឺជាការចូលរួមចំណែកនៅក្នុងការកសាងប្រទេសកម្ពុជាយើងហើយជាពិសេសគឺការចូលរួមចំណែកអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាយើងមិនត្រឹមតែប៉ុណ្ណឹងគឺគាត់ទទួលបានចំណូលឬក៏គាត់ទទួលបានមុខរបរមួយសម្រាប់គ្រួសាររបស់គាត់ជាលក្ខណៈគ្រួសារបាទអញ្ចឹងយើងទៅមើលកូនមាន់របស់គាត់ទាំងអស់គ្នាបាទចូលក្នុងហ្មងបាទតែខាងណាបាទអាចិតអស់ថ្មហើយបងអើយទៅមកពីខាងនោះមិញបាទអញ្ចឹងសរុបទៅគឺមន់របស់គាត់ឡើង5000ចិត5000មន់ហើយបាទហើយអានេះគឺគាត់ទំទិញមក2000ទៀតប៉ុន្តែមានគេកក់ចូលចិត1000ទៀតណាបាទបាទនេះបាន10នេះមានអានេះគាត់ដាក់មក2000កូនទៀតហើយឥឡូវនេះគឺមានបងបងយើងនៅក្បែរក្បែរហ្នឹងពជាកសិករនៅក្បែរក្បែរហ្នឹងគឺគាត់បានកក់កូនហ្នឹងគឺមន់ហ្នឹងគឺចិត1000មន់ទៀតហើយបាទអញ្ចឹងគាត់សល់1000គឺទុកចិញ្ចឹមខ្លួនឯងបងណាបាទហើយបងបងខ្លះគាត់ថាតាក់តងទៅនឹងការចិញ្ចឹមមាន់នេះដោយខ្ញុំបញ្ជាក់អញ្ចឹងវាទៀមទាភាពវៃឆ្លាតរបស់យើងដែរមិនមែនថាយើងគ្រាន់តែមើលឯកសារយើងឮតែគេថាហើយយើងអត់ទាន់បានចិញ្ចឹមផងហើយយើងថាអត់ជោគជ័យយើងថាធ្វើមិនកើតបាទអញ្ចឹងគឺអត់ទេបងណារួមសំជាមួយនឹងបទពិសោធន៍របស់យើងផ្ទាល់បាទអញ្ចឹងគឺបងមើលកូនមាន់2000គឺប្រព័ន្ធហ្នឹងប៉ុណ្ណឹងខាងលើទៀតណានៅលើទៀតបាទតែគេនេះណាគេទីអត់ចូលចូលចូលបាទហើយខ្ញុំបញ្ជាក់ជូនបន្តិចដែរនេះបងប្រុសម្នាក់នេះគាត់បានចាក់ឆ្ងាយពីគ្រួសារពីភ្នំពេញហើយមកដាក់ចិត្តដាក់កាយក្នុងការចិញ្ចឹមមាន់ណាបាទអញ្ចឹងគឺនេះមន់របស់គាត់ធ្វើឲ្យគាត់រោងរបស់គាត់គាត់ធ្វើសម្ាញ់សម្ាញ់ទេបងបាទប៉ុន្តែគាត់ចិញ្ចឹមមន់មួយរយៈហ្នឹងគឺឡើងចូល4000ជាងហើយបាទហើយចប់ពីឈុតនេះគាត់នឹងថែមបន្តទៀតណាពីកំង2000ទៀតបាទណាចប់ចូលដល់ខែ12នេះគឺគាត់ថែម2000កូនទៀតបាទដើម្បីដាក់នៅក្នុងអាកាសស្ថានរបស់គាត់នេះបាទហើយនេះគឺជាកូនមន់របស់គាត់មួយទៀតនៅក្នុងផ្នែកខាងលើនេះហើយឃើញនេះប្លង់នេះនេះបាទនេះបាទខ្ញុំទំបោះថ្ងៃមុនខ្ញុំចេញមកទំហាយចេញមកតម្លាក់វាមកនេះបងនៅខាងណាទៀតបងណាបាទនេះកូនមាន់គាត់ធ្វើរៀងលើមួយជាន់ទៀតណាអានេះគឺកូនមាន់បាទនៅខាងលើមួយជាន់ទៀតបាទហើយគាត់គ្រាន់តែរៀនតាមប្រព័ន្ធ Facebook Chat ទេហើយគាត់បានសួរនាំ
ឲ្យស្វែងយល់សិនមុននឹងគាត់ដាក់អញ្ចឹមហើយបន្តមកទៀតគាត់ជួបបញ្ហាពេលដែលមានបញ្ហាគឺគាត់អាចយល់ហើយគាត់ស្វែងយល់ដោយខ្លួនឯងថែមអញ្ចឹងធ្វើឲ្យគាត់នឹងបាទហ៊ានវិនិយោគកាន់តែច្រើនឡើងលើវិស័យការចិញ្ចឹមមាន់នេះបាទអញ្ចឹងម្ដងគឺគាត់ដាក់បានមុនដំបូងគាត់ដាក់800 8 7 7 6បាទ6ឥឡូវ2000ខែ12នេះគាត់ដាក់2000ទៀតបាទហើយនឹងបន្តដាក់បន្តទៀតហើយនឹងបរិយទីតាំងឲ្យធំជាងនេះនេះជាផែនការរបស់គាត់ណាបាទហ្នឹងគេលើកចំបងណានេះនៅបន្តទៀតបងណាមិនមែនថា2000មានតែខាងលើនេះខាងក្រោមនេះបូកទៅខាងក្រោមនេះបងណាបាទអញ្ចឹងទោះបីជាបងប្រុសបងស្រីគាត់រៀនតាមប្រព័ន្ធ Facebook Chat ក៏ដោយហើយខ្ញុំនៅតែតាមជួយបងប្រុសបងស្រីគ្រប់ពេលបងណាហើយយើងនៅតែសហការជាមួយគ្នារួមចំណាយគ្នាក្នុងវិស័យកសិកម្មទាំងអស់គ្នាបាទបងៗដែលគាត់ធ្វើមុនគាត់អាចចែករំលែកទៅដល់អ្នកដែលគាត់ទើបតែរៀនឬគាត់ដែលគាត់ស្វែងយល់ថែមទៅលើផ្នែកការចិញ្ចឹមមាន់ស្រែឬក៏ការចិញ្ចឹមបក្សីផ្សេងៗដើម្បីរកចំណូលសម្រាប់គ្រួសាររបស់បងប្រុសបងស្រីហើយដើម្បីកាត់បន្ថយការចំណាយបងប្រុសបានយកការដុតខ្ជូងនេះមកបន្ថយជាជាងការប្រើអំពូលព្រោះកាលណាយើងប្រើអំពូលប៉ុណ្ណាគឺកូនមាន់ភ្លើងនឹងអស់ច្រើនអាចអស់ជុំវិញ500,000បាទឬក៏$100ចា៎បាទ100 ដុល្លារតាមមុនគឺគាត់ចំណាយច្រើនទៅលើភ្លើងអញ្ចឹងគាត់បានធ្វើតាក់ទងរៀបចំសម្ញចា៎ហើយគាត់បានដាក់ក្អមអញ្ចឹងគឺជួយកាត់បន្ថយច្រើនអំពីភ្លើងបងដឹងភ្លើងអំពូលមួយស៊ីអស់ប្រហែលទេក្នុងអំពូលមួយគឺក្នុងមួយថ្ងៃបើយើងបើក24ម៉ោងគឺស៊ីភ្លើងអស់1គីឡូជាងបាទអំពូលមួយចុះបើសិនជាយើងដាក់អំពូល5 6គឺវាស៊ីភ្លើងច្រើនមែនទែនបាទអញ្ចឹងគាត់បានឆ្នៃហើយបច្ចេកវិទ្យានេះគឺគេប្រើយូរហើយបាទហើយយើងនៅតែបន្តប្រើហើយនឹងភាពឆ្នៃប្រឌិតរបស់យើងថែមបាទអញ្ចឹងបងឃើញដាក់អញ្ចឹងតិចបងចាំដាក់អញ្ចឹងដែរបងអត់យល់ពីរបៀបនៅក្នុងការដាក់ឬក៏ពេលវេលានៃការដាក់បងក៏ពិបាកនៅក្នុងការធ្វើវាឲ្យទទួលបានជោគជ័យដែរអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងព្រោះខ្ញុំ live នេះគឺ live ចែកជូនដល់បងប្អូនមើលហើយបងប្អូនស្វែងយល់ថែមហើយនៅក្នុងហ្នឹងគឺការរៀនពីរបៀបនៅក្នុងការសម្រេចចិត្តនៅក្នុងការជ្រើសរើសមុខរបរថ្មីផ្នែកកសិកម្មហើយគាត់ហ៊ានលះបង់ការងាររបស់គាត់ឬក៏ហ៊ានលះបង់ពីការរស់នៅបែបស៊ីវិល័យឬក៏រស់នៅបែបទីប្រជុំជននៅទីក្រុងភ្នំពេញហើយគាត់សុខចិត្តមកចិញ្ចឹមមាន់ស្រែចេះដើម្បីរកចំណូលទប់ជាមួយគ្រួសាររបស់គាត់បាទហើយគាត់ជារៀងរាល់ខែគាត់តែងតែបង្កើនការដាក់មាន់នេះកានឡើងបន្ថែមជារៀងរាល់ខែខែ10ចុងខែ12កំង2000ទៀតបាទប៉ុន្តែដល់ពេលផុតពីពេលហ្នឹងខ្ញុំផ្អាកដាក់ពូជប្រកាសកូនខ្លួនឯងបាទបាទហ្នឹងហើយគាត់បានត្រៀមខ្លួននៅក្នុងការផលិតមេក៏ដូចជាត្រៀមខ្លួននៅក្នុងការទុកមេដើម្បីផលិតជាកូនតែម្ដងបាទអញ្ចឹងលើកទី1លើកទី2គឺគាត់ទិញកូនពីគេបាទបន្តមកទៀតគឺគាត់ត្រៀមទុកពូជសម្រាប់ខ្លួនឯងហើយសម្រាប់ពង្រីកបាទតាក់ទងនឹងវិស័យនេះខ្លួនឯងកូនមាន់នេះសរុបទាំងអស់គឺ2000ក្បាលបូកទាំងខាងក្រោមហើយបូកទាំងខាងលើខ្ញុំឡាយមុននឹងបន្តិចហ្នឹងបងបាទ2000ក្បាលបាទអញ្ចឹងបងប្រុសសំណួរគាត់ខ្ញុំសួរទៅគាត់ថាមានតែការគេហៅថាក្លាហានណាបងទៅហ៊ានដាច់ចិត្តធ្វើហ្មងបាទដល់ពេលនេះហើយអត់មានអ្នកណាជួយអ្នកណាបើបងអត់ប្រឹងរកមុខរបរខ្លួនឯងគឺអត់មានអ្នកណាយកលុយមកឲ្យយើងទេប៉ុន្តែបើយើងចាំមន់បានចេះគេនឹងយកលុយមកឲ្យយើងបាទហេតុអីបានជាគេយកលុយមកឲ្យយើងគ
គេជីកកាត់មុខផ្ទះយើងគេឃើញឮសំឡេងមាត់ចេបចាបគេឃើញរូបរាងមាន់យើងណាហើយគេសួរនាំយើងគេទិញបានទាំងទិញចំណីពីយើងបានទាំងទិញថ្នាំពីយើងបានទាំងទិញកូនមាន់តទៅពីយើងបានទាំងទិញមាន់សាច់ទៅពីយើងបានទាំងទិញមេពូជទៅពីយើងពេលនោះយើងត្រូវបានគេទំនាក់ទំនងយើងคลายទៅយើងคลายទៅជាអ្នកជំនាញមួយប្រចាំភូមិឃុំយើងឃើញទេបាត់ពិសោធន៍បង្រៀនបងម្ដងបន្តិចម្ដងបន្តិចឲ្យបងហ៊ានហើយពេលណាដែលបងគិតថាសមត្ថភាពបងគ្រប់គ្រាន់បងអាចវិនិយោគដូរទីតាំងថ្មីឬក៏ពង្រីកទីតាំងថ្មីឬក៏ពង្រីករៀបចំឲ្យស្អាតជាងមុនហើយយើងធ្វើវាដោយយកចិត្តទុកដាក់បំផុតធ្វើឲ្យការអញ្ចឹមមន់របស់យើងគឺបានផលច្រើនជាងមុនឬក៏ការអញ្ចឹមរបស់យើងប្រសើរជាងមុនបាទហើយសំណួរសួរទៅដល់បងប្រុសបងស្រីបងបងប្រាបងបងបងខ្លះក៏ថាចុះមិនក៏លោកគ្រូអញ្ចឹមមន់លក់បានច្រើនម៉េចសមាជិកខ្លះក៏អញ្ចឹមមន់មិនក៏អត់បានលក់បាទនេះវាទៀមទាតកតងទៅនឹងភាពតស៊ូភាពអត់ធ្មត់ណាតាមដានជាប្រចាំបងឃើញខ្ញុំឈរនៅទីនេះបងឃើញបងប្រុសគាត់ឈរនៅទីនេះមិនមែនគាត់នៅក៏ឈរទេនេះដោយសារគាត់ខ្ញុំមកក្នុងនាមខ្ញុំជាអ្នកផ្ដល់បច្ចេកទេសដល់គាត់ឬក៏អ្នកធ្វើមុនគាត់បាទមកសហការគ្នានៅក្នុងការផលិតកូនឬក៏ផលិតមេបាពូជហ្នឹងគឺចាយចាយទូទាំងប្រទេសកម្ពុជាសម្រាប់បងបងដែលគាត់ចង់កម្ងមេមន់ក៏អាចតាក់ទងបានកម្ងកូនមន់ក៏អាចតាក់ទងបានកម្ងមន់សាច់ក៏អាចតាក់ទងបានសម្រាប់ឆ្នាំ2020នេះគឺសហព័ន្ធចិញ្ចឹមមន់ស្រែនៅបាសីកម្ពុជានឹងគ្រោងពង្រីកគោលដៅឲ្យបានច្រើនមែនទែនហើយសម្រាប់លោកខ្ញុំបាទផ្ទាល់នឹងចុះមកជួបនៅក្នុងកសិដ្ឋានដែលបងបងគាត់រៀបចំជាយុទ្ធសាស្ត្រនៅក្នុងការចិញ្ចឹមសម្រាប់យកសាច់ចិញ្ចឹមដើម្បីលក់ជាមេបាពូជបាទយើងសហការគ្នាបន្តបន្ទាប់កិច្ចការរៀនជាមួយខ្ញុំការសិក្សាជាមួយខ្ញុំអត់កំណត់ទេគឺយើងសហការគ្នាលើវិស័យនេះទាំងអស់គ្នាលើកលែងតែបងឈប់ចិញ្ចឹមប៉ុន្តែបើបងចង់ចិញ្ចឹមវិញបងគ្រាន់តែប្រាប់ឡើងវិញមកអូខេយើងសហការគ្នាបន្តទៀតបងណាបាទយើងសហការគ្នាបន្តទៀតបាទមួយនេះគឺដាក់បានប្រហែលថ្ងៃ11ថ្ងៃបាទមួយនេះគឺដាក់បាន11ថ្ងៃហើយពេលយកចេញពីទូអាយុ3ថ្ងៃហ៎យកមកដូចជាយកមកពីគេមកដូចជាថាញាស់ព្រមយកមកព្រមលោកអូខេយើងយកពីគេមកគឺញាស់ភ្លាមយកមកភ្លាមញាស់ចេញពីទូភ្លាមគេចូលក្នុងប្រភេទស្អំភ្លាមមួយថ្ងៃគឺគាត់យកមកភ្លាមអញ្ចឹងគឺបានអាយុកាល11ថ្ងៃហើយបាទអញ្ចឹងមួយនេះគឺយើងមើលអាយុកាលវាគឺប្រហែលជាជុំវិញ13 14ថ្ងៃឬក៏15ថ្ងៃប៉ុន្តែបងមើលមៀតវាបាទធំលឿនបងមួយនេះគឺជាប្រភេទមួយសាច់បាទហើយរសជាតិវាគឺមាននិយាយរួមខ្ញុំក៏ធ្លាប់ហូបដែរគឺមានរសជាតិឆ្ងាញ់បាទហើយឆ្ងាញ់មែនតើបាទតាក់ទងនឹងជារសជាតិមួយអាចប្រកួតប្រជែងបានសម្រាប់វាយលុកទៅលើទីផ្សារបាទហើយអានេះគឺគាត់ដាក់2000ក្នុងបន្តិចទៀតហ្នឹងគឺថែម2000ទៀតចុងខែ12គាត់ថែម2000ទៀតបាទដើម្បីពរិច្ចនៅក្នុងកសិដ្ឋានរបស់គាត់ហើយវាយជាមួនសាច់ហើយផលិតលក់ជាមេបាបាពូជហ្នឹងនៅបន្តទៀតបាទហើយសូមសរសើរបងប្រុសដែរគាត់តែរៀនតាមប្រព័ន្ធ Facebook Chat ហ៊ានចាំមួនដល់ចិត្ត5000ហើយខែ12នេះគាត់ឡើងចូលចិត្ត10000ណាបាទតកតងនឹងការអនុវត្តរបស់គាត់ការធ្វើរបស់គាត់ឲ្យដូចខ្ញុំបញ្ជាក់អញ្ចឹងកុំឃើញគាត់ចិញ្ចឹមបានចេះបងបងថាអូដាក់តាមគេអត់ទេបងដាក់ភ្លាមមើលបំមន់ផ្ដាសាយភ្លាមឡើយបាទនេះតើបងស្វែងយល់បងសិក្សាថែមបងរកគ្រូ2 3ទប់ឲ្យហើយបាទណាបាទហើយបងត្រូវស្វែងយល់ខ្លួនឯងអ្វីវាចេញពីការធ្វើរបស់យើងឯងបាទហើយគាត់រៀបចំត្រង់គាត់ទិញមន់អស់4 5000កូនយកមកដាក់ចិញ្ចឹមនេះត្រង់គាត់គាត់រៀបចំសម្ញហ៎បងឃើញហ៎បាទប៉ុន្តែគាត់អាចចិញ្ចឹមបានច្រើនមែនទែន
បាទគឺគាត់ចិញ្ចឹមបានច្រើនមែនតើបាទហើយក្នុងនេះក៏ជាប្រភេទមួយណាបងបងឃើញមិនហ្នឹងនៅក្នុងនេះនៅក្នុងនេះតឹងប្រហែលជា4បណ្ដោយ6 6 6បាទទាំង4បណ្ដោយ6បាទនេះតឹង4បណ្ដោយ6ទេប៉ុន្តែគាត់បានដាក់នៅក្នុងទ្រុងខាងលើនេះមួយជាន់បាទនេះបងឃើញនៅខាងលើនេះមួយជាន់ហើយចិញ្ចឹមកូនមួយគឺត្រូវតែមានកាមបងបើបងអត់កាមគឺទប់អត់ជាប់ទេបងណាជាមួយនឹងការប្រែប្រួលអាកាសធាតុឬក៏ជាមួយសម្ពាធបរិយាកាសហើយជាពិសេសគឺក្លិនវាតែម្ដងបាទអញ្ចឹងពេលទៅដូរខ្ញុំទៅតាមមើលទៅអាចយ៉ាងខ្មៅតិចដូរបាទហើយកាមនេះគឺបងជាម្ចាស់ហ្នឹងគឺត្រូវត្រួតពិនិត្យជាប្រចាំបងណាបាទអញ្ចឹងបងត្រូវត្រួតពិនិត្យជាប្រចាំបាទដើម្បីឲ្យវិស័យការចិញ្ចឹមមួនរបស់បងដើម្បីឲ្យសុខភាពកូនមួនរបស់បងហ្នឹងគឺបានប្រសើរឡើងបើមិនអញ្ចឹងទេគឺមួនបងនឹងជួបបញ្ហាច្រើនបាទបងមើលអាយុកាលវា15ថ្ងៃព្រោះអាយុកាលវាប៉ុណ្ណឹងគឺយើងផ្ដល់ចំណីសម្រាប់ណាបាទអញ្ចឹងបើសិនជាចាប់ពីអាយុបានប្រហែលជា1ខែឡើងគឺយើងអាចរៀនលាយឲ្យវាស៊ីតាប៉ុតអាយុតែ20ថ្ងៃគឺយើងអាចរៀនលាយឲ្យបាទនេះចាប់ដើមលាយខ្លះណាអានេះអត់ទេនៅចំណែកហ្នឹងបាទវាតែ11ថ្ងៃបាទអញ្ចឹងដូចខ្ញុំបញ្ជាក់មកអញ្ចឹងគឺចាប់ដើមអាយុ1ខែអីបើយើងចាប់ដើមលាយចំណីបែបធម្មជាតិចូលហើយគាត់ព្យាយាមដាំអាសូឡា2ដងហើយ3ដងហើយអត់ទាន់ជោគជ័យទេប៉ុន្តែគាត់អត់ទាន់បោះបង់ចោលទេហើយអាសូឡាអីហ្នឹងគឺគាត់ទិញពីខ្ញុំដែរហើយគាត់នៅតែបន្តធ្វើមានន័យថាភាពចោះចាញ់ឬក៏បើសិនជាយើងចោះចាញ់គឺយើងអត់អាចទៅមុខទេប៉ុន្តែបើយើងជំនះហើយយើងស្រង់បាត់ពិសោធន៍បាទហើយនឹងស្រាវជ្រាវរប្រភេទផ្សេងផ្សេងដើម្បីដាក់ឲ្យនៅក្នុងទឹកហ្នឹងហើយយើងអាចធ្វើវាសាថ្មីជួនកាលវាលេចចេញជាបាត់ពិសោធន៍ថ្មីរបស់គាត់មួយដើម្បីយកមកចែករំលែកទៅដល់បងប្រុសបងស្រីបាទបងមើលអាយុកាលវាប៉ុណ្ណាបាទអាយុកាលវា12 13ថ្ងៃបងឃើញសុខភាពវាបងបាទសម្រាប់បងបងដែលគាត់ជាសមាជិកណាហើយចង់ប្រឹក្សាព្រោះថ្ងៃមិញខ្ញុំចេញពីវគ្គចែកទូខ្យោះទៅដល់សហគមន៍បាទអញ្ចឹងគឺដោយសារយើងមានគម្រោងសហការជាមួយនឹងអង្គការ CRT ក៏ដូចជាមន្ទីរកសិកម្មខេត្តកោះចេះនេះគឺយើងមានផ្ដល់ទូទៅដល់កសិករគំរូក្នុងមួយភូមិដែលមានចំណុះពង300ពងជាងបាទព្រឹកមិញយើងបានចែកជូន2កន្លែងហើយស្អែកនេះគឺថែមមួយកន្លែងទៀតបាទហើយដូចខ្ញុំជម្រាបជូនបងប្រុសបងស្រីអញ្ចឹងបងណាបាទបងឃើញគេចិញ្ចឹមបានបងជួនកាលបងខ្លះគាត់ថាតើតាគេមានលុយច្រើនណាបានគេចិញ្ចឹមបានហើយបងខ្លះគ្រាន់តែគិតថាចិញ្ចឹមមាន់បានលុយប៉ុន្តែបងអត់ធ្វើទេណាបងអត់ធ្វើទេបងគ្រាន់ណាចង់ធ្វើដែរបាទប៉ុន្តែបញ្ហាគឺនៅត្រង់ថវិកាបាទពីព្រោះការធ្វើនេះក៏ទាមទារឲ្យបងត្រូវមានលុយដើម្បីទិញកូនយកមកចិញ្ចឹមដែរប៉ុន្តែបើបងមានលុយហើយបងបើបងមានលុយហើយបងទិញក៏បើបងអត់ចេះបច្ចេកទេសហើយអត់មានប័ណ្ណវិសោធន៍ក៏បងអត់អាចជ័យដែរវាផ្សំគ្នាបងបាទវាផ្សំគ្នាអញ្ចឹងទន្ទឹមនឹងមានលុយត្រូវមានជំនាញហើយត្រូវមានប័ណ្ណវិសោធន៍ហើយត្រូវរកអ្នកដែលគេមានជំនាញជួយបាទសមាជិកដែលគាត់រៀនជាមួយខ្ញុំទោះបីជាមករៀនផ្ទាល់ឬក៏រៀនតាមប្រព័ន្ធ Facebook Chat ឲ្យតែគាត់យកចិត្តទុកដាក់ហើយតស៊ូហើយអត់ធ្មត់បំផុតគឺគាត់នឹងធ្វើបានជោគជ័យហើយនេះគឺខ្ញុំឡាយចេញពីខេត្តកោះចេះហើយបន្តមកទៀតខ្ញុំនឹងទៅខេត្តរតនគិរីទៅខេត្តស្ទឹងត្រែងទៅខេត្តព្រះវិហារទៅត្បូងឃ្មុំកំពង់ចាមទូទាំងប្រទេសកម្ពុជានៅខាងតាកែវគឺច្រើនមែនទែនហើយស្អែកនេះមេមាន់ចំនួន203ហើយបូកជាមួយនឹងបាមាន់ចំនួន45គឺដឹកទៅទីរួមខេត្តពោធិ៍សាត់ដែលគាត់បានបញ្ជាទិញមេ203ហើយនឹងបាជូនគាត់តាមពិតទៅដឹកជូនថ្ងៃហ្នឹងប៉ុន្តែសារថ្ងៃហ្នឹងរវល់អញ្ចឹងរៀបចំចេញទៅគាត់ស្អែកបាទតែម្ដង
បាទអរគុណច្រើនបងបងទូរស័ព្ទចិត្តអស់ថ្មទៀតហើយអញ្ចឹងសូមមកចែករំលែកប៉ុណ្ណឹងបងណាហើយសូមបន្តការប្រឹងប្រែងទាំងអស់គ្នាបងបាទសូមបន្តការប្រឹងប្រែងទាំងអស់គ្នាហើយខ្ញុំមានពេលខ្លីបងហើយការងារខ្ញុំច្រើនហើយឆ្លៀតជួយចែករំលែកឲ្យបងប្អូនយើងឃើញណាបាទមិនមែនថាតើតអ្នកមានបច្ចេកទេសរៀនធំដុំបានមកធ្វើការងារចិញ្ចឹមមួនបានទេសំខាន់គឺការដាក់ចិត្តដាក់កាយការប្រឹងប្រែងហើយនិងការហ៊ានបើបងហ៊ានគឺបងធ្វើបានហើយបើបងអត់ហ៊ានអ្វីៗក៏បងអាចសម្រេចបានដែរហើយសំណួរសួរថាតើខ្ញុំមានបុគ្គលិកប្រមាណអ្នកដើម្បីជួយលក់មួនសមាជិកទូទាំងប្រទេសកម្ពុជាសំណួរសួរថាគឺខ្ញុំមានតែម្នាក់ឯងប៉ុន្តែយើងទីចែកគ្នានៅក្នុងក្រុមគឺយើងទីចែកគ្នាជាលក្ខណៈប្រព័ន្ធយើងមានបណ្ដាញរបស់យើងស្រាប់យើងមានសហព័ន្ធរបស់យើងស្រាប់យើងគ្រាន់តែតាក់ទងគ្នាតាមប្រព័ន្ធ Facebook ឬក៏តាមទូរស័ព្ទគឺយើងអាចផ្ញើអីវ៉ាន់ឬក៏ផ្ញើអ្វីផ្សេងផ្សេងឲ្យគ្នាបានគ្រប់ពេលបាទនឹងអរគុណច្រើននៅឧត្តមមានជ័យសមាជិកខ្ញុំក៏ច្រើនដែរហើយខ្ញុំនឹងទៅជួបគាត់បន្តបន្តទៀតហើយខ្ញុំនឹងធ្វើការជួបជុំសម្រាប់បងបងនៅតាមទីរួមស្រុកហើយយើងអាចជជែកគ្នានៅកន្លែងកាហ្វេហើយបន្តមកទៀតយើងចុះទៅមើលកសិដ្ឋានផ្ទាល់បាទសម្រាប់ឆ្នាំ2020នេះខ្ញុំនឹងចុះទៅឲ្យបានគ្រប់ខេត្តបងណាហើយជជែកគ្នាឲ្យបានច្រើនរឿងវិស័យការផលិតមួនស្រែនេះទូទាំងប្រទេសកម្ពុជាបងណាហើយយើងជួបគ្នាកន្លែងកាហ្វេយើងចុះដល់កសិដ្ឋានឬក៏យើងអាចចុះទៅដល់ផ្ទះសមាជិកផ្ទាល់ដើម្បីជជែកពីផែនការអាជីវកម្មការចិញ្ចឹមមួនស្រែយើងអរគុណច្រើនបងបងខ្ញុំសូមបញ្ចប់ការឡាយដំណឹងដោយសារអស់ថ្មបាទអធិស្ឋានបងណាសូមប៉ុណ្ណឹងចុះបងបាទហើយយើងជួបជុំគ្នាបន្តបន្តទៀតបងណាបាទអរគុណ